អានេះវាឆក់ឆក់ខ្លាំងមែនទែនមិនមែនឆក់ធម្មតាបាទសួស្តីអ្នកនរគ្នាថ្ងៃនេះយើងមានវីដេអូឃ្លីបថ្មីទៀតហើយហើយថ្ងៃនេះខ្ញុំមានរបស់លេងថ្មីមួយចង់បង្ហាញអ្នកនរគ្នាហើយដូចអ្នកនរគ្នាឃើញនេះគឺជាប្រភេទ filter អ្នកនរគ្នាដែលមាន brand ថា Nizi ហើយអានេះគឺ model របស់វា Jet Max Pro ហើយជាមួយនឹង bundle នេះយើងហៅថា Cinema Kit ដែលវាមានទំហំ filter 82អញ្ចឹងយើងក៏លេចមកមើលខាងក្រោយនេះគឺតាក់ទងជាមួយនឹង package របស់វាមានអីគេខ្លះនេះគឺដូចអ្នកនរគ្នាឃើញហ្នឹងក្នុងរូបហ្នឹងអញ្ចឹង OK ឥឡូវយើងកលេចមកមើលនៅក្នុងប្រអប់អានេះគឺជាកាបូបរបស់វាអ្នកនរគ្នាហ្នឹងឯងពេលយើងទិញមកវាមានកាបូបមានអីឲ្យអញ្ចឹងណាហ្នឹងឯងហើយឥឡូវយើងទៅមើលនៅខាងក្នុង kit នេះគឺវាច្រើនមែនទែនដែលវាមាន CPL វាមាន Black Mist វាមាន ND កាត់ទៅតាម stop អីចឹងណាហ្នឹងហើយអញ្ចឹងនៅអ្នកនរគ្នាឃើញនេះគឺច្រើនមែនទែនហើយជាមួយនឹងអានេះគឺយើងអាចធ្វើការដាក់ជាមួយនឹងគ្រប់ប្រភេទ lens ដែលវាមានទំហំ ring របស់វាមាន67វាមាន77ណាវាមាន77ហើយវាមានអីគេទៀតមាន72មកកាត់72ហើយអានេះគឺទៅលើអឺ cap ដើម្បីយើង lock នៅផ្ទៃខាងមុខណាអញ្ចឹងអានេះវាមាន82អញ្ចឹងអានេះយើងអាច down step ឬក៏ up step បានវាមាន4នេះអ្នកនរគ្នាណាអានេះយើង cap យើងហើយអានេះគឺវាឆក់អ្នកនរគ្នាដាក់ខ្ញុំមកឆក់ឆក់ជាប់ហ្មង OK ឥឡូវយើងក្លែកមកមើលមួយដុំនេះវិញហើយអានេះគឺដូចអ្នកនរគ្នាឃើញគឺ Nizi ហើយអានេះរូបរាងលក្ខណៈរបស់វាអ្នកនរគ្នានេះ OK អានេះយើង cap cap វាមានមុខមានក្រោយហើយអញ្ចឹងនៅក្នុងនេះវាមាន front cap វាមាន true color CPL មាន ND 64 16 8 4ហើយនិង black mist 1លើ8អញ្ចឹងអានេះគឺស្រួលទេយើងគ្រាន់តែស្មួលវាមកយើងអាចដកបានណាអានេះវាមានកលៈរបស់វាណាអ្នកហ្នឹងហើយអញ្ចឹងយើងមួលឲ្យផុតកលៈរបស់វាហើយมันយើងអាចទាញមកបានស្រួលឃើញអានេះវាឆក់ឆក់ខ្លាំងមែនទែនមិនមែនឆក់ធម្មតាភ័យថាអឺអីគេអឺ ដាក់នឹង lens ហើយពេលយើង movement ឬក៏ run and gun អញ្ចឹងវាធ្វើឲ្យជ្រុះវាអីអត់ទេអានេះគឺជាប់មែនតើអ្នកនេះ magnet នេះមិនធម្មតាទេណា magnetic នេះកន្លែងកន្លែងកន្លែងនេះគឺជាកន្លែងដែលវា lock ហ្នឹងហើយចឹងយើងគាត់ដាក់អញ្ចឹងមកយើង slide វាឲ្យចំអញ្ចឹងមានន័យវា lock ហើយហើយអានេះយើងអាចដាក់មុខ lens ឃើញអ្នកនរគ្នាឃើញទេយើងអាចដាក់ ND កាត់បានច្រើន stop មែនទែនហើយយើងពាក់ជាមួយនឹង Black Mist ហើយកាត់ជាមួយ CPL មួយអីហ្នឹងគឺយើងអាចដាក់បានមួយ set គ្រប់ទាំងអស់ណាទីហោថាយើងដោះវាចេញហ្នឹងមកនេះឃើញទេអានេះយើងដោះមកចេញមកតង់មកតង់ហ្នឹងហ្មងអញ្ចឹង ND ខ្លះគេ stack ប្រហែលច្រើនតង់មែនទែនទីហោថាស្ថានភាពហ្នឹងវាកាត់ត្រឹម2 stop យើងដាក់2 stop ហើយបើ Vister យើងអាចដាក់ពាក់ពីមុខតទៀតបានអញ្ចឹងណាហ្នឹងហើយអានេះច្រើនណាមួយ set របស់វាហ្នឹងអាហ្នឹងមានប៉ុណ្ណឹងអ្នកនេះហើយអានេះគឺទៅលើ glass វិញគឺគុណភាពមែនតើជាមួយនឹង brand Nizi នេះតែខ្ញុំធ្លាប់ប្រើពីមុនខ្ញុំប្រភេទខាង VND និង Variable ND ណាឥឡូវនេះគឺយើងប្រើជាគេហៅថា technology សេរីចុងក្រោយហ្មងគឺប្រភេទពួកឆក់គឺលឿនងាយស្រួលមែនតើក្នុងការងាររបស់យើងក្នុងការដោះដូរ filter ភ្លាមៗហ្នឹងហើយអញ្ចឹងយើងមិនបាច់ទៅមួលចាយពេលយូរទេអានេះគ្រាន់តែឆក់មកគឺវាជាប់តែម្ដងហ្នឹងលឿនអញ្ចឹងមានន័យថាអ្នកនរគ្នាចាប់ ring 72នៅលើ lens ហើយបន្ទាប់មកឧទាហរណ៍ថាយើងចង់ប្រើអីគេជាមួយនឹង ND យើងកាត់ប៉ុន្មាន6 1.8ស្មើនឹង6 stop នេះតោះមកយើងដាក់មកឆក់ហ្មងឃើញទេឃើញលឿនណាស់អ្នកនរគ្នាប៉ុណ្ណឹងហើយយើងប្រើបានតែម្ដងហើយបើសិនករណីថាអូយើងចង់ដាក់ black mist ថែមមួយតង់ទៀតហ្នឹងហើយអញ្ចឹងយើងអាចពាក់ពីលើមកមួយតង់ទៀតមក black mist យើងរកមើលណាមួយណា black mist black mist 1.8អញ្ចឹងយើងមួលវាផុតអញ្ចឹងមកយើងទាញ slide ចេញមកយើងចង់ពាក់ black mist មួយតង់ទៀតឃើញទេអញ្ចឹងអានេះហើយបាទមានទាំង black mist ទាំង ND កាត់ពលឺគុណភាពមែនតើអ្នកនរគ្នាកញ្ចក់របស់វាមើល OK អញ្ចឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានជាមួយនឹងវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀត bye bye.